បាទថ្ងៃហ្នឹងយើងរំលឹកតិចណាយើងចូលដល់អា 3D Face តាមពិតយើងរៀនហួចនេះដែរក៏តែយើងនិយាយពីមេរៀន 3D Face ណាបាទអញ្ចឹងគេអាចគូជាដបូលចេះណាគេរូបដបូលអញ្ចឹងណាគេអាចតើយើងគូរបៀបម៉េចណាបាទអញ្ចឹងវិធីធ្វើរបស់យើងគឺជាមួយយើងគូគេឲ្យយើងគូទំហំចតុកោណកែង300គុណនឹង150ណាបាទអញ្ចឹងយើងវាយគេយើងចាប់ដើមវាយបាទរែកតង់មកអូច្រឡំបើកមកនេះបាទអញ្ចឹងយើងវាយគេយើងវាយ rectangle តាមមុនចូល rectangle យ៉ាងណាយើងគ្រូចែក report បាទវាយ report មកបាទគេយក tool យក 3D មកណាបាទហើយយើងចុចគេចុចអូអូខេណាបាទបន្ទាប់មកយើងបង្កើតគេយើងបង្កើតជំទង់បង្កើត layer កាត់ layer មួយមកជាងយើងយក new មកបាទបន្ទាប់មកយើងដាក់គេ 3 3S ណាបាទ enter មកហើយយើងដូរពណ៌វាបាទដូរពណ៌វាមកបាទទៅគូយក current មកតើណាបាទអញ្ចឹងយើងគូឲ្យគេយើងគូ rectangle មួយបាទអញ្ចឹងអឺគូកាត់ layer មួយទៀតដាក់ object ណា object យើងសំដៅលើប្រភេទ rectangle នេះហ្នឹងណាគេថាវត្ថុយល់ទេយើងយកពណ៌នេះមួយទៅលើយើងគូវត្ថុបាទអញ្ចឹងយើងចាប់ដើមឲ្យគេអញ្ចឹងយើងគូចាប់ដើមគូ rec rec enter មកអញ្ចឹងយើង click លើវាមួយមកណាអញ្ចឹងយើងដាក់ add ហ្មងហ្នឹង add 300 150មែនទេ 300 បាទ300 150តាមប្រធានយើងបាទដាក់អាម៉ានក៏ដាក់ទៅអត់អីទេនេះអញ្ចឹង UCS icon យើងណាអត់ enter មកបាទបន្ទាប់មកយើងគូ line មួយណា line មួយអញ្ចឹងយើងយកហ្មងបាទនេះតាមតាមវិធានយើងបាទចុះនេះមកចេញហ្នឹងនេះបាទនេះតមកយកឲ្យគេគូ line គេគូ line មួយយើងយកហ្មងហ្នឹងបាទប្រវែងខ្លីពាក់កណ្ដាលមែនទេយក150ចែកជា2គឺ75គឺសន្មតថាចំណោតយើង33%របស់ដំបូលណាបាទមានថា inclination for the roof ណាដូច្នេះចំណុចពាក់កណ្ដាលនឹង0.33គុណនឹង75គឺប្រហែលជា24ណាអញ្ចឹងយើងយក25ដូច្នេះយើងគូបន្ទាត់មួយដែលមានកម្ពស់25យើងយកពាក់កណ្ដាលវាឯកតាចាប់ដើមពីពាក់កណ្ដាលនៃជាយខ្លីនឹងចម្លងទៅជាយផ្សេងមួយទៀតណាគឺជាយនេះអញ្ចឹងយើងអាចគូ line តោះយើងវា mid ចឹងមកណាអញ្ចឹងយើង line បាទអញ្ចឹងនេះយើង exit ទៅចោលមួយបាទអញ្ចឹងយើងចូលអាមួយទៀត គ្រូអា33នេះគឺគ្រូ បាទ 33 33ណា 3% នេះ33ចំណោតវាគឺវាថាគេសន្មត់យក33%ព្រោះ75ឯកតាអញ្ចឹងយល់ទេព្រោះតម្លៃទាំងអស់150 បាទ បាទ150វាចែកជា2វាវាឃើញប៉ុន្មាននេះនេះឃើញ75នេះណា75គេសន្មត់ប្រវាយសរុបទាំងអស់នេះប្រវាយអានេះវា300មែនទេបើនេះ75វាយើងវាគេសន្មត់ចំណោតវាគឺ33%អញ្ចឹងហ្មងយល់ទេយើងចែកគុណអញ្ចឹងណាបាទគឺចឹងយកយក0.33គុណនឹងប៉ុន្មានគុណនឹង30គុណនឹង75បាទគុណ75បាទអញ្ចឹងវាថាយើងយើងចាប់ដើមគូ line មួយយើងដៅពីចំណុចហ្នឹងមកហើយយើងគូ L enter មកយើងវា mid មកអញ្ចឹង mid នៃនៃ line នេះមួយអញ្ចឹងយើងដាក់ add ណា0,1 0,1បានមិញបាន25ណា25យើងដាក់អញ្ចឹងក៏បានក៏យើងវាយយកតម្លៃយកក៏បានណាបាទ enter ផ្ដាច់មកតោះហ្នឹងបាទចំណោទវាជំរាលវាណាបាទអញ្ចឹងយើងចាប់ដើមប្រើ mirror មកជ្រើសវត្ថុបាទ enter អញ្ចឹងយើងដៅចំណុចកណ្ដាលវាអញ្ចឹងយើងដៅចំណុចកណ្ដាលបាទយើងចុច F8 វាត្រង់ណាបាទនេះ F8 បាទអញ្ចឹងយើង enter មកគឺវាបានជាមួយអញ្ចឹងយើងចាប់ដើមយក layer 3D face ណាបាទអញ្ចឹងយើងវាយគេ 3F enter មកអញ្ចឹងយើងចាប់ដើមដៅនេះឃើញទេយើងចង់គូដបូលអញ្ចឹងណាអញ្ចឹងដៅទី1ដៅទី2អញ្ចឹងយើងចាប់ដើមមិនមិនចាប់ដើមជំរាលវាទៅចេះមែនទេនេះទៅចេះអញ្ចឹងយើងវា I មួយដើម្បីកុំឲ្យវាឃើញជ្រុងណាអញ្ចឹងគ្រូវា I មួយអញ្ចឹងវាបិទហើយណាបាទបន្ទាប់មកយើង click លើនេះមួយមកនេះណាហើយគ្រូ enter មកអញ្ចឹងយើងដាក់អីគេដាក់ដកដក shade mode ណាបាទវាចុច G enter មកនេះចេញមក ជាងដំបូងរបស់យើងបើសិនយើងគិតលើវាវាអត់មានសាច់ទេណាយល់ទេបើបើសិនយើង slide យើងប្រើ slide ដែលមេរៀនមុនគឺវាមានសាច់យល់ទេ គ្រូអាកន្លែង line កណ្ដាលហ្នឹងយើងប្រើ command នេះគេ line L L L enter mid mid ហ្នឹងគឺសម្រាប់ object 3D 3D snap វាយល់ទេចឹងយើងយកចំណុចដាលតាមតមកយើងគ្រូវា 3S ទៀតដើម្បីឲ្យយើង start ផ្នែក 3S ចឹងយើង click លើនេះមួយទៀតនេះណាទី1ទី2បាទចឹងយើងអីគេបើសិន n យើងវា n មក n off ហ្នឹងបាទបន្ទាប់មកយើងចង់គូកន្លែងនេះមែនទេចឹងយើងវាអក្សរ i មួយ i invisible ស្មើនឹង invisible enter មកចឹងយើង click លើវាមួយមកបាទហើយយើង click វាមួយទៀតមក add នេះបាទគឺវាចេញមកហើយ enter មកបាទយើងចង់ដឹងយើងយើងវាយ3អីគេ3 orbit ណាបាទ3 orbit មក 3D orbit ណាបាទយើង enter មកនេះណាគឺគេអាចមើលឃើញថាដំបូលយើងឋានអត់មានសាច់ទេវាតាន់ទេយល់ទេបាទហ្នឹងអតោះគេទៀតបាទអញ្ចឹងគ្រូ escape ចេញយើងយកនេះមកធម្មតាវិញមកបាទនេះចូលតម្រង positive ហើយយើងមាន command មួយទៀត perspective ណា perspective ចឹងយើងវាយ0មក enter មកបាទអញ្ចឹងចាប់ដើមគ្រូចាប់ដើមគួរនេះឧទាហរណ៍យើងគួរហ្នឹងជាជាដំបូលដែរមកណាមានឬក៏ជាហោជាងវាណាបាទអញ្ចឹងយើងវាយ 3S មក 3S ទៀតយើងប្រើ 3S ហ្នឹងណាបាទអញ្ចឹងយើង click លើវាមួយមកបាទអញ្ចឹងយើងដាក់ n underscore ក៏បានបាទក៏បានដែរ n n off ណា n enter មកឬក៏ space មកយើងចេញមក n off ហើយអញ្ចឹងយើង click លើនេះមួយទៀតណាបាទតែយើងសួរ yi ហ្នឹងបាច់ងាយទេណាយើង click ចឹងមកហើយយើង click ត្រឹមហ្នឹងមកយើងដាក់ n មកណាបាទចឹង click លើវាមកបាទ enter មក ហ្នឹងរបស់វាចំពោះដែលកាលណាវាអត់ចំណុចចាប់ទេ អត់អត់ទេយើងចង់ឲ្យវាមានតែចំណុចចាប់មួយយល់ទេជា 3D snap យល់ទេចឹងយើងវា add ទៅមកបាទតោះមកយើងគ្រូវា 3S ទៀតបាទចឹងយើងទាញមកណាចឹងវា 3S មកមកទៀត enter មកចឹងគ្រូ click កន្លែងនេះមួយណា click នឹងមួយ click នឹងមួយទៀត click កន្លែងចឹងមកណាបាទហើយយើង click នឹងមួយទៀតមកវាចេញមកមួយទៀត enter ផ្ដាច់មកហើយយើងសាកចង់មើលមើលវាមាននេះនេះក្រេះតម្រងដំបូលយើងដែលនៅក្នុងសភៅហ្នឹងយល់ទេបាទតោះនេះហ្នឹងបាទនេះគឺជាវិធីសាស្ត្រនៃការគូរដំបូលដោយប្រើ 3D Face យល់ទេបាទឬ command 3 3S សកាត់ណា